ឡានមានពេញឃ្លាំង បងរំលោះបងប្រចាំខែ100ជាងឬក៏200ជាងទេ យកមួយគ្រឿងណាក៏បាន ពណ៌ណាក៏បានដែរបងប្អូនទាំងអស់គ្នា។ នេះទៅតាមមកដល់រៀបចំស្អាត អត់មានកន្លែងទាស់ទេ ពណ៌សសបោបែបមែនតើបាទ។ ហើយយើងមកមើលខាងក្នុងវិញបងប្អូនទាំងអស់គ្នា នេះខាងក្នុងពណ៌ប្រផេះ 07 08 09 មានពេញឃ្លាំងតែម្ដង ឡានថ្មីស្លឹកពុនទៅតែមកដល់។ ឥឡូវយើងចូលមកមើលខាងក្នុងវិញបងប្អូនទាំងអស់គ្នា នេះពណ៌ស ពណ៌ប្រាក់ ពណ៌កាច់ គឺមានពេញឃ្លាំងបាទ 06 07 08 05 ក៏មានដែរ បងរំលោះមួយខែ100ជាងឬក៏200ជាងទេ ហើយរថយន្តមានរហូតទៅដល់ខាងក្រៅ គឺមានពេញឃ្លាំងតែម្ដង។ អញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់បងរំលោះសុត ចង់ឈរឈ្មោះតឯង ចង់បងរំលោះ មិនចង់ឲ្យចុះសិក្សាដល់ផ្ទះ បងប្អូនអាចមកដាក់ពាក្យបងរំលោះបាននៅឃ្លាំងច័ន្ទរិនអូតូ បងប្រចាំខែ150 160 210 220 ទៅតាមប្រភេទរថយន្តនិងតម្លៃជាក់ស្ដែង។ ចង់បានពិតប្រាកដ កុំភ្លេចតំណែងតំណងមកខ្ញុំតាមឆាតឬតាម Telegram មានឯកសារគ្រប់ សិក្សាតែ3 4ម៉ោងដកឡានបានជិះ។ ហើយសម្រាប់រថយន្តដែលខ្ញុំកំពុងតែធ្វើការបង្ហាញទាំងអស់នេះ មានការធានាច្បាស់លាស់ចេញពីច័ន្ទរិនអូតូ។ ចង់បានពិតប្រាកដ ចង់បងរំលោះ ចង់បងរំលោះសុត ចង់ឈរឈ្មោះត្អែង កុំភ្លេចតំណែងតំណងមកឃ្លាំងច័ន្ទរិនអូតូទាំងអស់គ្នា។